អញនោះនៅជាមួយគ្នាមិនទាន់បានប៉ុន្មានផងស្រាប់តែទំនាក់ទំនងស្នេហាបុណ្យផាកនិងម្ចាស់ហាងវីសបដើរដល់ផ្លូវបំបែកហើយបងប្អូនជាទីគោរពរាប់អានបាទនិយាយអំពីម្ចាស់ហាងវីសបលោកប៊ុនផាកបងប្អូនប្រកាសជាបានស្គាល់ជាជាមិនខានទេលោកត្រូវបានគេស្គាល់ថាគឺជាបុគ្គលល្បីម្នាក់ដែលមួយរយៈចុងក្រោយនេះធ្លាប់មានទំនាក់ទំនងជាស្នេហាជាមួយនឹងគូស្នេហ៍គេ គឺគូស្នេហ៍របស់ជីចាន់ដុល្លារដែលមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតរស់នៅជាមួយនឹងគ្នាអរយៈពេល5ឆ្នាំជាចុងក្រោយត្រូវបានលោកបំបែកបានហើយរស់នៅជាមួយនឹងម្ចាស់ហាងវីសបនេះយ៉ាងជោគជ័យប៉ុន្តែជាចុងក្រោយម្ចាស់ហាងវីសបនិងលោកប៊ុនផាងដើរដល់ផ្លូវបំបែកទៀតហើយដែលធ្វើឲ្យហ្វេនហ្វេនជាពិសេសអ្នកគ្រប់គ្រងជាច្រើនស្ទើរតែនឹកស្មានមិនដល់ដែរនៅពេលកន្លងទៅ ពួកគេថាស្នេហាពួកគេជាស្នេហាអមតៈនឹងរស់នៅជាមួយនឹងគ្នាប្រកបដោយក្តីសុខឥឡូវនេះស្នេហានេះមិនទាន់នឹងបាន 5 ខែផងឈានដល់ផ្លូវបំបែកហើយដោយលោកប៊ុនផាកបានប្រកាសជាសាធារណៈថាខ្លួនពិតជាដើរដល់ផ្លូវទាល់ហើយនឹងមិនអាចដោះស្រាយបានទេក្រោយពេលដែលលោកអះអាងថាគឺម្ចាស់ហាងវីសបរូបនេះមានគូស្នេហ៍ថ្មី សូមជម្រាបផងដែរថាម្ចាស់ហាងវីសបគឺត្រូវបានគេស្គាល់ថាជាអតីតប្រពន្ធរបស់លោកជាច័ន្ទតុលានៅពេលដែលមានរឿងដល់ក្តៅកូកដែលលោកប៊ុនផាកបានបំបែកបំបាក់រវាងលោកជាច័ន្ទតុលានិងដណ្ដើមបានម្ចាស់ហាងវីសបនេះឥឡូវនេះលោកត្រូវបានខ្ទាតចេញពីពិភពគុណទៀតហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពិភពគុណស្នេហាคล้ายទៅជាពិភពគុណដោយសាច់វៀនប្រដាល់នៅពេលថ្មីថ្មីនេះជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានជ្រាបហើយកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2021លោកជាច័ន្ទតុលានិងអតីតដៃគូរបស់ខ្លួនគឺកញ្ញាសៀនសុធេរីត្រូវបានដោះស្រាយបញ្ចប់ទំនាក់ទំនងស្នេហា នឹងអាជីវកម្មដោយមានឯកឧត្តមគីតិចប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោអញ្ជើញជាអធិបតីភាពនៅក្នុងពិធីសម្រាប់សម្រួលនឹងតំណរវាងលោកជាមួយនឹងសៀនធេរីដោយមានមេធាវីនិងមិត្តភ័ក្តិនៃគូភាគីទាំងពីរអ្នកចូលរួមផងដែរដោយឡែកក្រោយមកទៀតគេឃើញសៀនសុធេរីកំពុងតែសាងសុភមង្គលយ៉ាងកក់ក្ដៅជាមួយនឹងលោកប៊ុនផាងដែលត្រូវបានគេស្គាល់ថាជាគ្រូជោគជ័យនោះឥឡូវខ្លាចជាគ្រូបរាជ័យដែរហើយ ដោយតែងតែបង្ហោះរូបភាពផ្អែមល្ហែមស្និទ្ធស្នាលជាមួយនឹងគ្នាយ៉ាងញឹកញាប់មិនដែលដាច់ឡើយដោយនាំគ្នាទៅដើរលេងកំសាន្តនិងញ៉ាំអាហារជុំគ្នាប្រកបដោយស្នាមញញឹមស្រស់ស្រាយយ៉ាងមានក្តីសុខបំផុតយ៉ាងណាមិញនៅក្នុងថ្ងៃទី 28 ខែកក្កដាឆ្នាំ 2021មហាជនជាច្រើនផ្ទុះនៅការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលដែលឃើញលោកប៊ុនផាង សរសេរសារផ្លែកៗមួយឃ្លាថាចង់បញ្ចប់យើងឈ្នះហើយឈ្នះចិត្តរៀងៗខ្លួនតែយើងចាញ់ដែលមិនបានសាងគ្រួសារជាមួយគ្នានិងជូនពរឲ្យអូនមានសុភមង្គលក្រោយពេលដែលឃើញបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានចូលខមមិនទាំងផ្ញើផ្អើលថាអីព្រមនៅការពិលឹកមុននឹងឡើងជាមួយនឹងគ្នាហើយកំពុងតែសង្ស័យថាចំណងស្នេហ៍ របស់ម្ចាស់ហាងវីសបជាមួយនឹងលោកប៊ុនផាងកញ្ញាសៀនធីរីដែលជាម្ចាស់ហាងខាងលើបានដើរដល់ផ្លូវបំបីហើយកាត់អីបងអាយដលចង់ចុកកាត់អីជុំឃើញស្តេតធើកាំងមកបែបនឹងទាំងអាឡៃហើយសែតម៉ាត់បងនឹងកាត់ចិត្តទៅលោកគ្រូជោគជ័យអើយជីវិតមនុស្សមើលមិនឃើញកំសត់ណាចង់ហូរទឹកភ្នែកដូច លោកគ្រូដែរហើយមើលទៅទំនាក់ទំនងរវាងអ្នកទាំងពីរទោះបីជាយ៉ាងណាក៏នៅតែដល់ផ្លូវបំបែកដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like